មាន់ក្របស្វាយចន្ទីគឺថាទំនងមែនទែនហើយចំពោះរសជាតិវិញបងប្អូនមានរសជាតិជូរតិចៗផ្អែមតិចៗហើយនឹងប្រៃតិចៗផងដែរក្លិនឈ្ងុយពីកាពិផងធ្វើឲ្យម្ហូបមុខនេះបង្កើនរសជាតិកាន់តែឆ្ងាញ់សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំទៀតហើយថ្ងៃនេះនៅមុខម្ហូបមួយមុខគឺថាពិសេសមែនទែនគឺមាន់ឆាក្របស្វាយចន្ទីហើយមុខម្ហូបមួយមុខនេះបងប្អូនអាចញ៉ាំជាមួយបាយក៏បានធ្វើជាគ្រឿងក្លែមក៏បានហើយចំពោះវីដេអូខ្ញុំថ្ងៃនេះក៏សូមអរគុណមែនទែនដល់ក្រុមហ៊ុន True Home បើសិនជាបងប្អូនមានបំណងចង់សាងសង់ផ្ទះនៅក្នុងក្តីស្រមៃសង់ដោយទំនុកចិត្តនិងមានគុណភាពខ្ពស់បងប្អូនអាចជ្រើសរើសជាមួយនឹងក្រុមហ៊ុន True Home បានចឹងកុំឲ្យបងប្អូនចាំយូរតើយើងទៅមើលពីការចម្អិនរបស់ខ្ញុំទាំងអស់គ្នាចំពោះមុខម្ហូបមួយមុខនេះគ្រឿងផ្សំយើងមានមាន់មានផ្សិតក្អូបបងប្អូនប៉ុន្តែផ្សិតក្អូបនេះមិនមែនប្រភេទក្រៀមទេបងប្អូនគឺប្រភេទស្រស់ខ្ញុំប្រើបន្លែមានការ៉ុតហើយអ្វីដែលពិសេសនោះគឺយើងមានក្របស្វាយចន្ទីឥឡូវនេះតោះបងប្អូនយើងទៅកាប់មាន់ដើម្បីលាយគ្រឿងឆាទាំងអស់គ្នាយើងកាប់សាច់មាន់បងប្អូនយកដុំប៉ុណ្ណឹងមកបងប្អូនឥឡូវយើងរៀបចំសាច់មាន់គ្រឿងយើងហើយយើងចាប់ផ្ដើមមកប្រឡាក់សាច់មាន់មុនយើងយកទៅឆាយើងប្រឡាក់សាច់មាន់ពងតិចសិនដើម្បីឲ្យសាច់មាន់របស់យើងនឹងស្រួយបានល្អដាក់សាច់មាន់ចូលមករួចហើយយើងដាក់ខ្ទឹមសម្រេចហើយនឹងគល់វ៉ាន់ស៊ុយខ្ញុំបានបុកឲ្យម៉ត់ចឹងហើយយើងដាក់ចូលមកម្សៅបំពងបងប្អូនយើងថែមម្សៅស៊ុបបន្តិចអត់ប្រឡាក់ឲ្យប្រៃណាបងប្អូនណាហើយយើងដាក់ប៊ីចេងបន្តិចខ្ញុំថែមប្រេងខ្យងតិចទៀតរួចហើយយើងច្បល់ឲ្យសព្វមកយើងច្បល់សាច់មាន់ហើយនឹងម្សៅហ្នឹងឲ្យចូលគ្នាបានល្អទៅមកចាំយើងយកទៅបំពងហើយនឹងគ្រឿងទាំងអស់ហ្នឹងឲ្យចូលគ្នាទៅយើងដាក់ភ្លើងឲ្យក្តៅតិចមកពេលប្រេងក្តៅយើងដាក់សាច់មាន់យើងចូលមកចំពោះសាច់មាន់យើងបំពងឲ្យឡើងស្រួយតិចសិនមកបងប្អូនចាំយើងដាក់ចូលទៅឆាបន្តទៀតហើយភ្លើងយើងដាក់មកល្មមអត់តិចពេកអត់ខ្លាំងពេកទេកាលណាដាក់ភ្លើងខ្លាំងពេកធ្វើឲ្យសាច់មាន់របស់យើងហ្នឹងខ្លោចលឿនអញ្ចឹងណាហើយដល់ពេលយើងដាក់ភ្លើងតិចពេកក៏សាច់មាន់របស់យើងហ្នឹងឆ្អិនអត់សូវល្អវាអត់សូវមានរសជាតិឆ្ងាញ់អញ្ចឹងទៅ
ពោះសាច់មាន់យើងអាចរំលីងឲ្យក្រហមប៉ុណ្ណឹងមកហើយយើងលើកទុកម្លាយសិនបន្ទាប់ពីយើងរៀបចំគ្រឿងហើយអស់ហើយឥឡូវហ្នឹងយើងចាប់ដើមឆាតែម្ដងខ្ញុំដាក់ប្រេងចូលហើយយើងដាក់ខ្ទឹមសមកយើងកូរខ្ទឹមសយើងឲ្យឡើងក្លិនឈ្ងុយតិចណាពេលខ្ទឹមសយើងឡើងក្លិនឈ្ងុយល្អហើយតែអត់តក្រហមល្អទេបងប្អូនអញ្ចឹងប៉ុណ្ណឹងបានហើយខ្ញុំថែមជាមួយនឹងខ្ទឹមសខ្ទឹមក្រហមហើយម្ទេសឥឡូវខ្ញុំចាប់ផ្ដើមបន្ថែមផ្សិតហើយនឹងការ៉ុតចូលចំពោះផ្សិតនិងការ៉ុតដែលខ្ញុំស្រុះរួចហើយបងប្អូនយើងយកមកដាក់ឆាបែបហ្នឹងណាឥឡូវនេះយើងឆាឲ្យសព្វចឹងហើយយើងចាប់ផ្ដើមដាក់គ្រឿងចូលដាក់ស្ករសប៊ីចេងម្សៅស៊ុបទឹកត្រីប្រេងខ្យងខ្ញុំថែមទឹកពេញប៉ោះមួយស្លាបព្រាកូរទៀតសិនបងប្អូនមិនឲ្យខ្លោចពេញតបមកទៀតខ្ញុំដាក់តែឆាបោះថៃគឺឆាលាយកាពិបងប្អូនយើងដាក់បន្តិចមកមានរសជាតិរៀងឡំទេអត់ប្រៃខ្លាំងទេហើយរួចហើយយើងកូរច្បល់ឲ្យសព្វណាកន្លែងនេះរួចហើយយើងថែមទឹកបន្តិចមកបងប្អូនយើងទុកទឹកឆាហ្នឹងហើយនឹងគ្រឿងផ្សេងហ្នឹងឲ្យចូលគ្នាតិចមកឲ្យទឹកឡើងខាប់តិចមកកន្លែងនេះបងប្អូនអាចភ្លក់មើលរសជាតិបានគ្រឿងរបស់យើងឃើញថាល្មមហើយបងប្អូនអញ្ចឹងហើយយើងដាក់សាច់យើងចូលមកយើងកូរច្បល់ឲ្យគ្រឿងផ្សេងហ្នឹងចូលគ្នាឲ្យបានល្អជាមួយសាច់មាន់យើងណាព្រោះថារសជាតិល្មមឲ្យបងប្អូនគ្រាន់តែយើងកូរឲ្យសព្វគ្នាល្អមកយើងបន្ថែមជាមួយនឹងគ្រាប់ស្វាយចន្ទីទៀតទៅឥឡូវគ្រឿងសព្វគ្នាល្អជាមួយសាច់មាន់យើងឆ្អិនបានល្អហើយខ្ញុំបន្ថែមគ្រាប់ស្វាយចន្ទីចូលមកហើយម្ទេសនេះបើសិនជាបងប្អូនចូលចិត្តញ៉ាំហឹរដាក់បានប៉ុន្តែដាក់ដល់ពេលចុងក្រោយបែបនេះអត់ទៅហឹរទេបងប្អូនបើសិនជាយើងអត់បុកទេហើយយើងគ្រាន់តែហាន់អញ្ចឹងហើយយើងច្បល់ចូលមកដល់ពេលដែលយើងច្បល់ម្ទេសហើយនឹងគ្រាប់ស្វាយចន្ទីយើងសព្វគ្នាល្អហើយចុងក្រោយខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមបន្តិចទៀតដើម្បីឲ្យមាន់ឆារបស់យើងមានក្លិនកាន់តែឈ្ងុយអញ្ចឹងយើងដាក់ស្លឹកខ្ទឹមយើងចូលមកហើយកូរបន្តិចទៅរួចរាល់បងប្អូនមាន់ឆាគ្រាប់ស្វាយចន្ទីទំនងមែនទេបងប្អូនមិនថាពណ៌ក្លិនឬរសជាតិទេគឺថាឆ្ងាញ់តែម្ដងរួចដល់ហើយបងប្អូនសម្រាប់មុខម្ហូបឆាមាន់គ្រាប់ស្វាយចន្ទីគឺថាទំនងមែនទែនហើយងាយស្រួលនៅក្នុងការចម្អិនហើយចំពោះរសជាតិវិញបងប្អូនមានរសជាតិជូរតិចៗផ្អែមតិចៗហើយនឹងប្រៃតិចៗផងដែរក្លិនឈ្ងុយពីកាពិផងធ្វើឲ្យម្ហូបមុខនេះបង្កើនរសជាតិកាន់តែឆ្ងាញ់ហើយបើសិនជាបងប្អូនចង់សាកល្បងចម្អិនតាមវិធីរបស់នាងខ្ញុំឃើញថាងាយមែនទែននៅក្នុងការចម្អិនបងប្អូនអាចសាកល្បងចម្អិនបានមានរសជាតិឆ្ងាញ់ទៀតផងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាការចម្អិនរបស់ខ្ញុំថ្ងៃនេះបងប្អូនកុំភ្លេចជួយ like share comment វីដេអូរបស់ខ្ញុំផងណាអរគុណ